ាវកាច័ន្ទមនីអ្នកតំណាងរាជមណ្ឌលកំពង់ឆ្នាំងផ្ដល់អំណោយដល់ប្រជាពលរដ្ឋជួបការលំបាកនៅក្នុងសង្កាត់ខ្សាមក្រុងកំពង់ឆ្នាំងថវិកានិងស្បៀងអាហារជាអំណោយផ្ទាល់របស់លោកជំទាវកាច័ន្ទមនីអ្នកតំណាងរាជមណ្ឌលកំពង់ឆ្នាំងនិងលោកជំទាវផាតសុផានីសុនសវណ្ណរតអភិបាលខេត្តកំពង់ឆ្នាំងត្រូវបានចែកជូនដល់ប្រជាពលរដ្ឋនៅក្នុងសង្កាត់ខ្សាមក្រុងកំពង់ឆ្នាំងដែលបានធ្វើឡើងកាលពីថ្ងៃទី1ខែឧសភាឆ្នាំ2024ដោយមានការអញ្ជើញចូលរួមពីសំណាក់លោកសេងវិចិត្រអភិបាលស្រុករលាភៀននិងអាជ្ញាធរមរឋានផងដែរលោកជំទាវកាច័ន្ទមនីបានមានប្រសាសន៍បញ្ជាក់ថានៅក្នុងឱកាសដ៏វិសេសវិសាលនាថ្ងៃទី1ខែឧសភានេះលោកជំទាវនិងក្រុមគ្រួសារបានមានសទ្ធាជ្រះថ្លានិងបានរួបរួមគ្នារៀបចំផ្តល់ជាអំណោយទានដល់ប្រជាពលរដ្ឋដែលជាគ្រួសារខ្វះខាតជួបការលំបាកនៅក្នុងសង្កាត់ខ្សាមក្រុងកំពង់ឆ្នាំងដើម្បីតបស្នងជាការគោរពនិងដឹងគុណនឹងការផ្សារភ្ជាប់នូវក្តីអាណិតស្រឡាញ់រវាងប្រជាពលរដ្ឋនិងថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់រាល់ការលំបាករបស់ប្រជាពលរដ្ឋគឺជាក្តីកង្វល់របស់អ្នកតំណាងរាស្ត្រនិងថ្នាក់ដឹកនាំអាជ្ញាធរមរឋានផងដែរលោកជំទាវបានអំពាវនាវនៅប្រសាទផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ពិសេសក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលនាយកទី7ដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីគឺតែងតែបានកិត្តគូជានិច្ចចំពោះបងប្អូនប្រជាពលរដ្ឋដែលជួបការលំបាកនៅគ្រប់ពេលវេលានិងគ្រប់ទីកន្លែងដោយបានចុះផ្ទាល់និងចាត់តំណាងចុះសាកសួរសុខទុក្ខដែលជួបការលំបាកនិងខ្វះខាតនិងចែកជូនអំណោយផងដែរនិងបានអំពាវនាវដល់ប្រជាពលរដ្ឋថែទាំសុខភាពជាប្រចាំនៅក្នុងអំឡុងពេលដែលមានអាកាសធាតុកំពុងតែមានកម្ដៅឡើងក្តៅនេះប្រជាពលរដ្ឋដែលទទួលបានអំណោយនាពេលនេះមានចំនួន12គ្រួសារដោយគ្រួសារទទួលបាននៅថវិកា 50,000 រៀលមីមួយកេសអង្ករ15គីឡូក្រាមនិងគ្រឿងឧបភោគបរិភោគមួយចំនួនផងដែរនៅថ្ងៃទី1ខែឧសភានេះផងដែរព្រះធម៌វណ្ណវិស័យបណ្ឌិតច័ន្ទមនីព្រះគ្រូចៅអធិការវត្តបាននិមន្តមកប្រោះព្រំចម្រើនសិរីមង្គលនិងចម្រើនអាយុវឌ្ឍនកាដល់លោកជំទាវកៅច័ន្ទមនីអ្នកតំណាងរាជមណ្ឌលកំពង់ឆ្នាំងនៅបងប្អូនប្រជាពលរដ្ឋដែលបានទទួលអំណោយផងដែរ